គរិការខាងជើងរីកគុនអ្នកជំនាញកត់ចំនួន crets មនុស្សថ្មីរបស់ UN ថាក្រ োন តែជាអាយុងរបស់អាមរិន ក្រសួងការបរទេសកូរ៉េខាងជើងបានរិះគន់អ្នកជំនាញសិទ្ធិមនុស្សថ្មីរបស់អង្គការសហប្រជាជាតិថាលំអៀងក្រសួងបានបញ្ជាក់ថាប្រទេសនេះនឹងមិនអត់ឱនចំពោះអ្វីដែលខ្លួនហៅថាកិតខិតខំប្រឹងប្រែងដែលដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីផ្តួលរំលំរបបក្នុងប្រទេសកូរ៉េខាងជើងនោះទេ។នេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់កូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃសុក្រទី2ខែកញ្ញាលោកស្រី Elizabeth Salmon ដែលជាអ្នកជំនាញថ្មីរបស់អង្គការសហប្រជាជាតិទទួល ត <tã> សិទ្ធ <t Anfang> <coughs> ិមន right <coughs> <Freeman>. ុស្សនៅក្នុងប្រទេសកូរ៉េខាងជើងកំពុងបំពេញទស្សនកិច្ចផ្លូវការលើកដំបូងរបស់លោកស្រីទៅកាន់កូរ៉េខាងត្បូងចាប់តាំងពីចូលកាន់ដំណែងកាលពីខែមុននៅក្នុងសេចក្តីថ្លែងការណ៍លោកស្រីស៊ែលមុនបាននិយាយថាស្ថានភាពសិទ្ធិមនុស្សរបស់កូរ៉េខាងជើងកាន់តែអាក្រក់ទៅអាក្រក់ទៅបន្ទាប់ពីមានវិធានការតឹងរ៉ឹងជាងពីឆ្នាំដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺរាតត្បាតកូវីដ -19 សារព័ត៌មាន KCNA បានដកស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសរបស់កូរ៉េខាងជើងដែលបានបញ្ចេញអត្តសញ្ញាណថាយើងបានបញ្ជាក់យ៉ាងច្បាស់នៅជំហរជាគោលការណ៍របស់យើងថាយើងមិនទទួលស្គាល់ឬដោះស្រ័យជាមួយអ្នករីការពិសេសដែលក្រុងតៃជីអាយងរបស់អាមរិនទីក្រុងព្យុងយ៉ាងបានចរចារចការចោតប្រក័នជាច្រើនដងអំពីការរំលោភសិទ្ធិមនុស្សនិងបានរិះគន់ការស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិលើបញ្ហានេះថាជាគំរងដែលគ្រប់គ្រងដោយសហ សហរដ្ឋអាមេរិកដើម្បីជ្រីតជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្លួនមន្ត្រីដែលមិនបញ្ចេញអតៈសញ្ញាណដ odal បានបញ្ជាក់ថាកូរ៉េខាងជើងនឹងមិនលឹកលែងទោសឲ្យសហរដ្ឋអាមេរិកនិងកងកម្លាំងមហាអំណាចដែលប្រឡេះការពីសិទ្ធិមនុស្សប្រឆាំងនឹងកូរ៉េខាងជើងដែលមានគោលបំណងផ្ដួចរំលំប្រព័ន្ធសង្គមរបស់ខ្លួនឡើយគូបញ្ជាក់ផងដែរថារបាយការណ៍របស់អង្គការសហប្រជាជាតិថ្មីថ្មីដាច់ដន្លៃមួយផ្សេងទៀតក៏បានបញ្ជាក់ផងដែរថាវិធានការទប់ស្កាត់មេរោគឆ្លងរបស់កូរ៉េខាងជើងបានធ្វើឲ្យមានការ ប្រព័ន្ធសុខភាពមនុស្សកាន់តែធន់ធ្ងររបស់ប្រទេសនេះដោយលើកឡើងអំពីការរដ្ឋបတ်បន្ទែងឬការទទួលបានព័ត៌មានសន្តិសុខព្រំដែនកាន់តែតឹងរឹងនិងការខ្លុំមើលតាមប្រព័ន្ធឌីជីថល